អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីផិនសូដាលីស្រងោតស្រងាត់ផ្លែងអ្នកនាងផិនសូដាលីស្រងោតស្រងាត់នឹងផ្អើលផ្អើលជាមួយនឹងអ្នកកាសែតខណៈដែលត្រូវមិត្តភ័ក្ដិលួងលោមនិងខ្លះទៀតជំរុញឲ្យនាងរៀបការប្តីឲ្យបានឆាប់ឆាប់ទៅកុំឲ្យចាញ់អតីតប្តីផិនសូដាលីស្រពាប់ស្រពូនចិត្តយ៉ាងខ្លាំងក្រោយពេលដែលត្រូវអតីតប្តីប៉ែនចម្រុងរៀបការជាមួយនឹងហ៊ុនម៉ាណេកាលពីថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2019ដោយមានតារារាប់រយនាក់សម្រុកចូលរួមអបអរសាទរយ៉ាងណាសូដាលីមិនបានស្រក់ទឹកនេត្រាឲ្យគេឃើញឡើយដោយគ្រាន់តែក្រៀមក្រំហើយផ្អើលផ្អើលជាមួយអ្នកកាសែតដែលចង់សួរពាក់ព័ន្ធរឿងស្នេហ៍ចាស់នេះខណៈដែលតារារួមអាជីពជំរុញឲ្យសូដាលីបង្ហាញមុខគូស្នេហ៍ថ្មីតបទៅអតីតប្តីហើយរៀបការឲ្យផ្អើលមេឃដូចគេវិញប៉ុន្តែសូដាលីមិនអើពើឡើយព្រោះនាងចង់ស្ងប់ស្ងាត់ការព្យាយាមបន្លប់ទុកស្នេហ៍នឹងមិនទាន់បញ្ចេញគូស្នេហ៍ថ្មីរបស់សូដាលីនៅពេលនេះអាចជាសញ្ញាមួយបញ្ជាក់ថាចំណងស្នេហាថ្មីរបស់នាងនៅមិនទាន់ច្បាស់លាស់ទេឬអាចនិយាយបានថានាងមិនទាន់អាចរៀបចំមង្គលការដោយអតីតប្តីប៉ែនចម្រុងបានឡើយដោយឡែកលោកប៉ែនចម្រុងវិញបានកប់ស្នេហ៍ចាស់ត្រឹមថ្ងៃមង្គលការគូស្នេហ៍ថ្មីហើយពេលនេះលោកកំពុងតែសប្បាយក្រៀបចាន់ទឹកឃ្មុំជាមួយភរិយាហ៊ុនម៉ាណេដោយមិនចង់រំលឹករឿងស្នេហ៍ចាស់ឡើយព្រោះខ្លាចរំខានអារម្មណ៍គូស្នេហ៍ថ្មីផិនសូដាលីបានបញ្ចប់ស្នេហ៍ជាមួយប៉ែនចម្រុងទាំងចម្រុងចម្រាស់ហើយបន្សល់ដំណក់ឈាមកូនស្រីម្នាក់ដែលមានឈ្មោះថាកាធីណាអាយុ2ឆ្នាំដោយសូដាលីបានដាក់លក្ខខណ្ឌមិនអនុញ្ញាតឲ្យអតីតប្តីជួបមុខកូនស្រីដោយផ្ទាល់ជាដាច់ខាតការតាំងចិត្តបែបនេះច្បាស់ណាស់ថាសូដាលីនៅតែចង់កំហឹងជាមួយគូស្នេហ៍ចាស់ប៉ុន្តែនាងមិនបានបង្ហាញសកម្មភាពណាមួយបែបវាប្រហាចំចំទៅចម្រុងក្នុងថ្ងៃដែលអតីតប្តីរូបនេះការប្រពន្ធថ្មីឡើយប្រភពបានឲ្យដឹងថាផិនសូដាលីបានត្រៀមខ្លួនរួចជាស្រេចទៅហើយបើនាងរៀបការប្តីថ្មីនាពេលខាងមុខនេះដាច់ខាតកម្មវិធីត្រូវតែធំនឹងអស់ចាជាងប៉ែនចម្រុងទើបនាងរៀបចំកម្មវិធីនោះឡើងទោះជាយ៉ាងណានៅពេលដែលមិត្តភក្តិជំរុញឲ្យបង្ហាញសង្សារថ្មីដើម្បីកុំឲ្យចាញ់ចម្រុងនោះដាលីនៅតែស្ទាក់ស្ទើរក្នុងចិត្តដដែលខណៈដែលកន្លងមកធ្លាប់លេចឮថាដាលីមានម្ចាស់ចិត្តថ្មីទៀតហើយគឺជាអនិកជនខ្មែរនៅអាមេរិកដាលីធ្លាប់បានភ្ជាប់ពាក្យជាមួយតារាសម្ដែងប៉ែនតុលាប៉ុន្តែបានបែកគ្នាទាំងជំរងចម្រាស់វិញហើយភ្លាមភ្លាមនោះនាងបានភ្ជាប់ស្នេហ៍ជាមួយប៉ែនចម្រងខណៈដែលឪពុកនាងលោកអិនសុផិនមិនពេញចិត្តជំរងជាដាច់ខាតទើបធ្វើឲ្យចំណងស្នេហ៍នេះប្រែឆាកណ្ដាលផ្លូវទោះជាដំបៅបេះដូងមិនទាន់សះស្បើយយ៉ាងណាប៉ុន្តែពេលនេះសូដាលីបានចាប់ផ្ដើមថែរក្សាសម្រស់ឡើងវិញនៅពេលដែលកូនស្រីរបស់នាងមានវ័យជាង2ឆ្នាំនេះសូដាលីបានសម្រក់ទម្ងន់ពីម៉ាប់ម៉ាប់មកជាស្វែលហើយឪពុករបស់នាងលោកអិនសុផិនបានផ្ដល់តំណែងជាទូឯកឲ្យនាងដូចមុនវិញដើម្បីស្ដារមុខមាត់នាងប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍គឺអ្នកមេម៉ាយកូនមួយសូដាលីកាន់តែមានមន្តស្នេហ៍ខ្លាំងជាងមុនគឺព្រោះពេលនេះលេចឮថាមានអនិកជនខ្មែរនៅក្រៅស្រុកព្យាយាមតាមស្អំរបួសបេះដូងនាងហើយធានាឲ្យផិនសូដាលីនិងកូនស្រីទៅរស់នៅបរទេសយ៉ាងសុខសាន្តទៀតផងសូដាលីនៅតែស្ទាក់ស្ទើរចិនក្នុងការជ្រើសរើសគូស្នេហ៍ថ្មីព្រោះខ្លាចដើរជាន់ដែលស្នេហ៍ចាស់ខណៈមុនអតីតប្តីរៀបការចូលនោះមានដំណឹងថាតារាកូនមួយរូបនេះត្រូវបានកីឡាករបាល់ទាត់ល្បីឈ្មោះម្នាក់តាមស្នេហាទៀតផង